ខ្លីពោពេញដោយអត្ថន័យអប់រំអំពីការបង្កើតគុណភាពជីវិតគូភាពជាប្តីប្រពន្ធលោកអង្ញាចេងខេងបានចែករំលែកសារអប់រំខ្លីមួយដោយធ្វើការប្រៀបធៀបទិដ្ឋភាពប្រសពខ្សែទឹកទន្លេសាបនិងខ្សែទឹកទន្លេមេគង្គនៅរាជធានីភ្នំពេញនារដូវប្រាំងមួយមានពណ៌ថ្លាមួយទៀតពណ៌ល្អក់មិនដូចគ្នាចែកដាច់ពីគ្នាទៅនឹងជីវិតប្តីប្រពន្ធដែលកំពុងរួមរស់នៅជាមួយគ្នាលោកបានពន្យល់ថាដើម្បីទទួលបានក្តីសុខភាពជាប្តីប្រពន្ធត្រូវចេះយោគយល់គ្នាគឺមិនត្រូវទាមទារឲ្យប្តីដោយប្រពន្ធឬទាមទារឲ្យប្រពន្ធដោយប្តីនោះទេបងប្អូនមើលអានេះអាគារនៅលើកោះនារីបងប្អូនមើលឃើញទេសភាពឯល្អបងប្អូននេះសិតជុំវិញសិតdevelop ពេលខាងមុខហ្នឹងគឺថាកន្លែងនេះជាទីក្រុងមួយដ៏ទំនើបហើយបងប្អូនមើលទឹកទន្លេមេគង្គហើយនឹងទន្លេសាបបងប្អូនឃើញពណ៌វាអត់ចូលគ្នាបងប្អូនណាអាហ្នឹងដូចប្តីប្រពន្ធអញ្ចឹងបានន័យថាយើងមើលទន្លេមេគង្គថ្លាហើយទន្លេសាបរៀងល្អក់វាអត់ចូលគ្នាទេល្អក់ហើយនឹងថ្លាហ្នឹងណាអញ្ចឹងអានេះគឺថាជីវិតរស់នៅរបស់ពួកយើងហ្នឹងគឺយើងដូចប្តីប្រពន្ធដូចប្តីប្រពន្ធមិនឆ្លោះគ្នាទេឲ្យយើងដឹងថាប្តីហើយនឹងប្រពន្ធមួយស្រីមួយប្រុសវាអត់ដូចគ្នាទេអញ្ចឹងយើងកុំចេះទាញឲ្យគេមកដូចយើងឬក៏យើងគេទាញយើងឲ្យទៅដូចគេមិនអាចដូចទេឲ្យត្រូវចេះយោគយល់គ្នាបងប្អូនយល់ទេសូមអរគុណលោកអង្ញាចេងខេងគឺជាអ្នកជំនួញដ៏ល្បីល្បាញមួយរូបដែលចាស់ភាសាជាងគេនៅក្នុងវិស័យអចលនទ្រព្យនៅកម្ពុជាលោកអង្ញាគឺជាកូនអ្នកកសិករដែលចំណាក់ស្រុកមកទីក្រុងភ្នំពេញដើម្បីបំពេញក្តីស្រមៃរបស់ខ្លួនបច្ចុប្បន្ននេះលោកអង្ញាគឺជាអគ្គនាយកក្រុមហ៊ុនអចលនទ្រព្យ CPL គិតត្រឹមដើមឆ្នាំ2025នេះក្រុមហ៊ុនរបស់លោកមានអាយុកាល27ឆ្នាំហើយ